អ្នកនរគ្នាប៉ុន្មានថ្ងៃមុន React.js បានអាប់ដេតពី version 7ឡើងទៅ version 8ហើយដែលវាអត់ support ជាមួយនឹង Tailwind ទេចឹងដល់ពេលដែលយើងទៅឡើង Tailwind មកគឺវា error ហើយបើចង់ install Tailwind យកមកប្រើក្នុង React.js បានតោះតា Tailwind ហ្នឹង update ឡើងមក version ដែរទៅបាន install បានតែយើងមកដឹងពីវិធីដើម្បី install Tailwind យកមកប្រើក្នុង React.js បានខ្ញុំចូលទៅមើល file ចាំរបស់ខ្ញុំគឺឃើញថា React.js យើងគឺនៅតែ version 7ទេពីមុនណានៅ version 7ទេweb.js ហ្នឹងគឺ version 5គឺយើងអាចទៅឡើង Tailwind បានគឺ Tailwind នៅក្នុងនេះគឺ version 4យើងអាចទៅឡើងបានខ្ញុំធ្វើការចូលទៅបង្កើត project React សាថ្មីមកខ្ញុំចង់ដឹងថា version វាឡើងនៅ version ណាខ្ញុំចូល cmd មកហើយខ្ញុំវាយ comment បង្កើត project ខ្ញុំគិតថាគ្នាយើងចេះក៏បានរៀនហើយខ្ញុំវាយ comment វាមកតោះនេះយើងដាក់ឈ្មោះតេស្តតោះមកខ្ញុំរើស React មកហើយខ្ញុំយក JavaScript ហើយខ្ញុំយក no តោះមកទៀតខ្ញុំធ្វើការ cmd ចូលទៅកាន់ file របស់យើងបន្ទាប់មកទៀតខ្ញុំធ្វើការចូលទៅមើល version វាគឺឃើញថាវាឡើង version 8web.js នេះគឺឡើង version 6ហើយខ្ញុំសាក install library មកសិនមកដល់ខ្ញុំចូលទៅកាន់ terminal ខ្ញុំវាយ npm i ដើម្បី install វាបន្ទាប់ពី install បានហើយខ្ញុំធ្វើការ install Tailwind ម្ដងខ្ញុំវាយ comment វាហើយគឺវា load error បែបនេះគឺមានន័យថាវាអត់ support ជាមួយ version ថ្មីរបស់ React យើងទេហើយវិធីដោះស្រាយគឺយើងធ្វើការទៅដូរ version របស់ React យើងវិញឲ្យមក version ទាបវិញដើម្បី support មួយ Tailwind បាទខ្ញុំធ្វើការបិទ terminal បិទវាសិនមកខ្ញុំលុប library វាចោលខ្ញុំ delete វាចោលហើយខ្ញុំចូលទៅ file មួយឈ្មោះ package Johnson ហើយ level នេះខ្ញុំតម្លាក់វាមក version 7ហើយ web.js នេះខ្ញុំតម្លាក់វាឲ្យមកសល់ version 5ដើម្បី support មួយ Tailwind របស់យើងបន្តមកទៀតខ្ញុំធ្វើការទៅឡើង library វាសិនមកបន្ទាប់ពី install ហើយខ្ញុំធ្វើការ install Tailwind យើងម្ដងខ្ញុំវាយ comment វាមកបាទគឺវាទៅឡើងបានជោគជ័យហើយយើងអាចមកមើលក្នុង file package Johnson បានគឺយើងឃើញថា Tailwind ទៅឡើងបានហើយគឺវា load មកក្នុងហ្នឹងឯងបាទគឺយើងទៅឡើងបានហើយ Tailwind របស់យើង version 4.2.1 ហ្នឹងបាទវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេសូមអរគុណអ្នកនរគ្នា